កំណត់ផ្លូវលេខ 70A ដែលបានប្រកាសផ្អាកបណ្ដោះអាសន្នពេលនេះអាចធ្វើចរាចរឆ្លងកាត់បានសម្រាប់តែរថយន្តប្រភេទទេសចរប៉ុណ្ណោះកំណត់ផ្លូវលេខ 70A ស្ថិតនៅភូមិពីមឃុំរកាកោងមួយស្រុកមុខកំពូលដែលបានផ្អាកធ្វើចរាចរជាបណ្ដោះអាសន្នមួយរយៈដោយសារបាក់ច្រាំងទន្លេដាច់ផ្លូវនោះត្រូវបានក្រុមការងារក្រសួងធនធានទឹក ធ្វើការជួសជុលទប់ស្កាត់ការបាក់រាលដាលឡើងវិញប៉ុន្តែសម្រាប់ធ្វើចរាចរឆ្លងកាត់បានតែរថយន្តប្រភេទទេសចរប៉ុណ្ណោះលោកម៉ៅហៈប្រធានក្រុមការងារដឹកនាំការជួសជុលការបាក់ច្រាំងទន្លេបានឲ្យដឹងថារហូតមកទល់ពេលនេះក្រុមការងារមមាញឹកចាក់ខ្សាច់ជើងក្រោមនិងរៀបចំបើកច្រកខ្សាច់បំពេញកន្លែងបាក់និងបានចាក់ថ្មបំពេញលើខ្នងផ្លូវរួចរាល់ហើយលោកម៉ៅហៈបានឲ្យដឹងទៀតថា តាមផែនការដែលបានគ្រោងទុកក្រសួងធនធានទឹកមានគម្រោងរៀបចំការពារច្រាំងទន្លេឲ្យបានរឹងមាំនៅតំបន់នេះប្រវែង 800 ម៉ែត្រចែកចេញជាពីរជំហានជំហានទី 1 ប្រវែង 410 ម៉ែត្រនិងជំហានទី 2 ប្រវែង 390 ម៉ែត្រដោយរៀបដាក់ប្រអប់ថ្មនៅរដូវប្រាំងខាងមុខនេះគួររំលឹកថាក្រោយពីទទួលបានសេចក្តីរាយការណ៍ពីអាជ្ញាធរស្រុកមុខកំពូល នៅស្ថានភាពផ្លូវបេតុងនិងផ្លូវកៅស៊ូមួយចំនួនទទួលរងខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារចរន្តទឹកបុកខ្លាំងបណ្ដាលឲ្យបាក់ច្រាំងទន្លេស្ថិតនៅភូមិព្រែកផ្ដៅនិងភូមិពីមឃុំរកាកោងមួយស្រុកមុខកំពូលនៅថ្ងៃទី 23 ខែវិច្ឆិកាកន្លងទៅនេះ អាយុដំកុងសុផាន់អភិបាលខេត្តកណ្ដាលបានដឹកនាំមន្ត្រីជំនាញចុះពិនិត្យស្ថានភាពការបាក់ច្រាំងទន្លេនេះដោយបានដាក់បទបញ្ជាឲ្យមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានសហការគ្នាធ្វើការជួសជុលជាបន្ទាន់ដើម្បីជៀសវាងកុំឲ្យមានការខូចខាតបាក់រាលដាលកាន់តែធ្ងន់ធ្ងរនៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដ៏សំខាន់នេះ ក្រុមហ៊ុនតិចណូដេកូយើងខ្ញុំមានសេវាកម្មដូចជា ទទួលម៉ៅការសាងសង់សំណង់គ្រប់ប្រភេទទទួលចាក់បេតុងរចនាប្លង់ដេកូរហាងផ្ទះវីឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាកយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេកូរស៊ុនច្បារសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ 089-07-709-69-69-569-509-507